ម្ចាស់ជំនួយ នេះធំ ចានេះឯង កាន់តែមានរឿងច្រើនកាន់តែពឹងសេចក្តីល្អគឺកំពឹងលោភៈទោសៈមោហៈឲ្យសោះយកមកដោះស្រាយរឿងរ៉ាវក្នុងជីវិតវាតេតួងនឹងវិបាករបស់កម្មត្រូវតែពឹងកុសលធម៌ធ្វើទានឲ្យរឹតតែច្រើនរក្សាសិលបន្ថែមទៀតហើយអប់រំចិត្តភាវនាសមថវិបស្សនាទៀតបើយើងដឹងថាដូចជាមានរឿងច្រើនណាស់នៅក្នុងជីវិតហ្នឹងអស់ពីរឿងមួយដល់រឿងមួយរឿងនេះរឿងនោះគឺកំពឹងពាក់លោភៈទោសៈមោហៈឲ្យសោះកំពឹងសិតតែមានបំណុលសិតតែមានពីវរាកំពឹងកិលេសឲ្យសោះគឺត្រូវតែពឹងកុសលធម៌ទាំងរឿងទាំងអស់ហ្នឹងវានឹងកន្លងផុតទៅយើងជោគជ័យទាំងត្រង់ដែលថា